ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុចលើពាក្យ Subscribe ហើយចុចលើរូបកណ្ដឹងសូមអរគុណបានលោកអ្នកនាងជាទីមេត្រីសកម្មជនបរិស្ថានបានដឹងថាបញ្ហាកាកសំណល់បរទេសដែលគេយកមកចាក់ចោលនៅទីក្រុងព្រះសីហនុគឺគ្រាន់តែជារឿងប្រជាពិធរបស់របបក្រុងភ្នំពេញដើម្បីទាញការចាប់អារម្មណ៍ពីប្រជាពលរដ្ឋក្រោយពីការបាក់ដូររលំអាគារចិនសម្រាប់មនុស្សជាច្រើនអ្នកមន្ត្រីរបបក្រុងភ្នំពេញបានច្រានចោលការលើកឡើងនេះដោយចាត់ទុកថាគ្រាន់តែជាការលើកឡើងគ្មានមូលដ្ឋានពិតប្រាកដនិងជាការទម្លាក់ការទទួលខុសត្រូវទៅលើរដ្ឋាភិបាលបាទលោកហេងរស្មីរាយការណ៍ព័ត៌មាននេះស្ថាបនិកនៃអង្គការមេដាធម្មជាតិលោក Alejandro González Division ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី17ខែកក្កដាថាការអាងរបស់របបក្រុងភ្នំពេញគ្រោងនឹងបញ្ជូនសម្រាមទៅប្រទេសសហរដ្ឋអាមេរិកនិងប្រទេសកាណាដាវិញនោះមិនអាចធ្វើទៅរួចបានទេដោយសារតែប្រទេសទាំងពីរមានច្បាប់យ៉ាងតឹងរឹងបំផុតមិនអាចទទួលយកសម្រាមដែលនាំចេញពីប្រទេសរបស់ខ្លួនចូលវិញនោះទេសូមឲ្យគេនឹងរដ្ឋាភិបាលលោកហ៊ុនសែនរបបលោកហ៊ុនសែនជាពីងពីប្រាពាក្យសន្តិណាមួយដែលជាតបដែលបោកប្រាប្រជាជនទេយើងខ្ញុំអត់ទេបាទរដ្ឋាភិបាលអាមេរិកមិនលោកដល់កម្រិតអនុញ្ញាតឲ្យសម្រាមនឹងនាំចូលមកវិញឯអានឹងគឺបំបាក់មែនតើនេះបាទរបបក្រុងភ្នំពេញកាលពីថ្ងៃទី16ខែកក្កដាបានរកឃើញកាកសំណល់សម្រាប់ផ្លាស្ទិកដែលបានវេចខ្ចប់យ៉ាងមានរបៀបរៀបរយដាក់នៅក្នុងកុងតឺន័រចំនួន83ដែលមានទម្ងន់សរុបចំនួន1600តោនបានដឹកចេញពីក្រៅប្រទេសមកកាន់កំពង់ផែឆ្នេរសមុទ្រនៃខេត្តព្រះសីហនុមន្ត្រីរបបនេះបានអះអាងថាសម្រាប់នេះបានមកដល់ប្រទេសកម្ពុជាតាំងពីខែតុលាឆ្នាំ2018ក៏ប៉ុន្តែអាជ្ញាធរទើបតែប្រកាសឲ្យដឹងនៅពេលដែលមានការដោះដូរតំណែងអភិបាលខេត្តថ្មីក្រៅពីអគាររបស់ក្រុមហ៊ុនចិនដែលមានកម្ពស់7ជាន់បានបាក់ដួលរលំរៀបដល់ដីដែលបានបណ្តាលឲ្យមនុស្សស្លាប់និងរងរបួសចំនួន56នាក់សកម្មជនបរិស្ថានថាការរកឃើញសម្រាប់ថ្មីៗនេះអាចជាការកាច់គុំគ្នារវាងមន្ត្រីក្នុងរដ្ឋាភិបាលក្រុងភ្នំពេញថាតើមានសមត្ថភាពប៉ុណ្ណាដើម្បីដោះស្រាយបញ្ហាសម្រាប់ដ៏ច្រើនសន្ធឹកសន្ធាប់នេះអាស៊ីសេរីមិនអាចសូមការបំភ្លឺពីលោកគួយចម្រើនអភិបាលខេត្តព្រះសីហនុបានទេកាលពីថ្ងៃទី17ខែកក្កដាអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រាមិនបានពន្យល់តក្កតិននឹងបញ្ហានេះទេលោកគ្រាន់តែបានប្រាប់អាស៊ីសេរីថាកាកសំណល់ផ្លាស្ទិកទាំងនោះនាំចូលដោយក្រុមហ៊ុនឯកជនមួយពីប្រទេសសហរដ្ឋអាមេរិកនិងប្រទេសកាណាដាហើយកម្ពុជាគ្រោងនឹងបញ្ជូនចេញទៅប្រទេសដើមវិញនៅក្នុងពេលឆាប់ៗខាងមុខនេះរាជរដ្ឋាភិបាលកម្ពុជាមិនអនុញ្ញាតឲ្យមានចេតនាខាតចំពោះការនាំចូលសំណល់ផ្លាស្ទិកមកកែច្នៃនៅកម្ពុជាក៏ដូចជាសម្រាមផ្សេងៗទៀតហើយកម្ពុជាបានបញ្ជាក់ហើយថាកម្ពុជាមិនមែនជាធុងសម្រាមសម្រាប់ការបោះចោលបច្ចេកវិទ្យាហួសសម័យនោះទេហើយរដ្ឋាភិបាលជំទាស់ជានិច្ចនឹងការនាំចូលសំណល់ផ្លាស្ទិកនិងប្រេងម៉ាស៊ីនមកកែច្នៃនៅកម្ពុជាកាលពីឆ្នាំ1998របបក្រុងភ្នំពេញបានរកឃើញកាកសំណល់ផ្ទុកជាតិពុលប្រមាណ73,000តោនបានដឹកតាមនាវារបស់ក្រុមហ៊ុនចិនតៃវ៉ាន់មួយមកចាក់ចោលនៅក្នុងខេត្តព្រះសីហនុអស់រយៈពេលជាច្រើនខែទើបរបបក្រុងភ្នំពេញសម្រេចដឹកជញ្ជូនត្រឡប់ទៅកាន់ប្រទេសដើមវិញក្រោយពីមានការរិះគន់យ៉ាងខ្លាំងពីសង្គមស៊ីវិលនិងប្រជាពលរដ្ឋដែលភ័យខ្លាចពីផលប៉ះពាល់ដល់សុខភាពដែលភាយចេញពីកាកសំណល់ជាតិពុលទាំងនោះប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ានដូចជាប្រទេសម៉ាឡេស៊ីហ្វីលីពីននិងឥណ្ឌូនេស៊ីប្រទេសទាំងនោះអាចបញ្ជូនកាកសំណល់ទាំងឡាយទៅកាន់ប្រទេសដើមវិញនៅពេលដែលរកឃើញថាបានដឹកជញ្ជូនចូលប្រទេសគេដោយខុសច្បាប់តែអាចរក្សាទុកនៅកាកសំណល់ទាំងឡាយណាដែលនៅក្នុងលក្ខខណ្ឌមួយដែលប្រទេសទាំងនោះមានកិច្ចព្រមព្រៀងមួយដែលចែងថាកាកសំណល់ទាំងនោះអាចរក្សាទុកបានដរាបណាកាកសំណល់ត្រូវបានគេរកឃើញថា
អាចយកទៅកែច្នៃបាននិងមិនមានផលប៉ះពាល់សុខភាពដល់ប្រជាពលរដ្ឋក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយកម្ពុជាមិនទាន់មានកិច្ចព្រមព្រៀងនាំកាកសំណល់ជាមួយប្រទេសណាមួយនៅឡើយទេសកម្មជនបរិស្ថានលោកអាឡិចបញ្ជាក់ថារបបក្រុងភ្នំពេញត្រូវតែហ៊ានបើកការស៊ើបអង្កេតឲ្យបានច្បាស់លាស់ដើម្បីស្វែងរកឲ្យឃើញថាតើក្រុមហ៊ុនណានៅពីក្រោយខ្នងនៃការនាំចូលសំរាមចំនួន83កុងតឺន័រមកក្នុងខេត្តព្រះសីហនុលោកបញ្ជាក់ថាមានប្រទេសមួយចំនួនទៀតដូចជាទីក្រុងហុងកុងប្រទេសចិនក៏ធ្លាប់បាននាំចូលសំរាមមកប្រទេសកម្ពុជាដែរតែមានចំនួនតិចតួចប៉ុណ្ណោះមិនមានបរិមាណច្រើនដូចពេលនេះទេលោកបញ្ជាក់ថារបបក្រុងភ្នំពេញគួរតែមានវិធានការរឿងនាំសំរាមចេញនេះពីប្រទេសកម្ពុជាដើម្បីជៀសវាងការចោទប្រកាន់ថាជារឿងប្រជាធិបតេយ្យខ្ញុំបាទហេងរស្មីអាស៊ីសេរី២រដ្ឋធានីវ៉ាស៊ីនតោន